ស្មតែនចន្ទូបងមកពីខាងសោកស្វាយជេងពជាបុរតមាន40នាក់ជាងបងក្នុងគោបំណងអ້ອຍលោកតឡាកាជួយរយយុទ្ធធ្វើឲ្យបងតោះខ្ញុំណាបងព្រោះរឿងក្តីនឹងវាអត់មានផតាងស័ក្តិសិទ្ធិវត្ថុតាំងអីច្បាស់លឿឲ្យឃុំខ្លួនបងខ្ញុំទេបងខាងប៉អែមបងចាប់ពីថ្ងៃទីណាទៅថ្ងៃទី8បងក្នុងករណីចោតបាត់ប្រកាន់ចោតថាបងខ្ញុំនឹងចូលកើសទៀះគេកើសទូសេះទូដែកទៀះគេមិនដឹងផងបងមិនដឹងមិនដឹងជីក្នុងចំណោមប្រហែលនេះទេប៉ុន្តែអានឹងបាត់ចាត់ប្រកាន់ដែលបងខ្ញុំមិនដឹងអីអ្នកធ្វើសកម្មភាពដែលចាត់ប្រកាន់នឹងមានបងខ្ញុំមួយទៀតនៅប៉ោយប៉ែតបងនៅប៉ោយប៉ែតផ្សារកណ្ដាលចាព្រោះនិយាយទៅវាអត់មានវត្ថុតាងស័ក្តិសិទ្ធិទេអាទិះដែលគឺនឹងក្នុងហេតុការយប់នឹងបងគេនឹងឡើងទៅប្រទេសក្រៅបងដល់ឡើងទៅប្រទេសក្រៅទៅគេឲ្យបងឲ្យបងប្រុសខ្ញុំត្រូវជាប្អូនថ្លៃគេត្រូវជាប្អូនថ្លៃគេនឹងយកថ្ងៃនឹងដាច់ភ្លើងអាថ្ងៃថ្ងៃបងខ្ញុំមកនឹងថ្ងៃនឹងដាច់ភ្លើងរួចក៏ទេសួរមកក្មេងគាត់ថានឹងស្វាយដាច់ភ្លើងអត់ក៏ថាអត់ដាច់ទេអត់ដាច់ខ្ញុំមកដេកនឹងស្វាយដល់ពេលអញ្ចឹងហើយគេនឹងគេទេឲ្យចូលមើលអ្នកមើលបណ្ដាអ្នកបណ្ដាទៀតគេផងដល់ពេលចូលមើលអ្នកបណ្ដាទៀតគេហើយបងខ្ញុំប្អូនខ្ញុំដែលគេចិត្តដែលចិត្តចោតនឹងមកជាមួយហើយនឹងមកជាមួយគ្នាបងថ្លៃខ្ញុំមកជាមួយបងថ្លៃនឹងទៅជាប្អូនគេបង្កើតដើមចោតនឹងបង្កើតដល់ពេលមកដល់នឹងផ្ទះគេគេចិត្តប្រាប់ថាឲ្យយកអ្នកបម្រើគេនឹងមកនឹងស្វាយផងដល់ពេលបងខ្ញុំយកមកនឹងស្វាយនឹងគេប្រាប់ថាឲ្យបាត់ភ្លើងបាត់កប់អុយផងដល់ពេលកាត់បាត់រួចហើយបាត់ភ្លើងរួចហើយកាត់ក៏មិនដឹងថាក្នុងហេតុការណ៍ហ្នឹងថាសនឹងបងថ្លៃស្រីខ្ញុំទៅជាប្អូនគេបង្កើតហ្នឹងគាត់ក៏ຕົកគាត់មិនបានអោយអ្នកបម្រើគេវិញរហូតដល់គាត់មកដេកវាព្រឹកឡើងទៅវិញដល់ប៉ោយប៉ែតហ្នឹងដល់ក្នុងផ្ទះគេហ្នឹងឃើញស្វារបើកឃើញស្វារបើកហើយដល់ពេលអញ្ចឹងហើយគេចុចទៅប្រាប់គេទៅគេហ្នឹងគេថាអោយមើលអស់អីខ្លះដល់ពេលហ្នឹងបងខ្ញុំថាអស់តាទូសេះអស់តាទូដាក់លុយណាបងអស់ទូនឹងមួយដល់ពេលអញ្ចឹងគេប្រាប់ថាអោយប្តឹងអោយដាក់ពាក្យម្ដងទៅគេនឹងគេនៅអីបរទេសក្នុងនលងប្រហែលថ្ងៃហ្នឹងគេគិតតែតោងគេអត់បានចោះមកខ្លួនឯងទេហើយគាត់នឹងបងរឿងអយុធធម៌គេចាប់ប្អូនខ្ញុំមកនឹងប្អូនខ្ញុំក្នុងក្រឹមតែពាក្យពន់ថាជីឡានមកជាមួយបងប្រុសខ្ញុំបងប្រុសខ្ញុំមកដេកវាព្រឹកនឹងស្វាយព្រឹកឡើងទៅវាយវាអត់ទៅប៉ោយប៉ែតវិញទាំងអស់គ្នាហើយគេចោទថាបងអបអូនប្រុសខ្ញុំនឹងសុំកលុំនឹងបងប្រុសខ្ញុំប៉ុន្តែក្នុងអត់មានលក្ខណៈអត់មានផតាងអត់មានស័ក្តិសិទ្ធិទេបងអត់មានវត្ថុតាងច្បាស់លាស់ហ្នឹងបងសុំអោយតឡាការជួយរកអយុធធម៌ឲ្យបងប្រុសខ្ញុំផងព្រោះអោយរកវត្ថុមានវត្ថុតាងស័ក្តិសិទ្ធិរំចាត់ប្រកាន់ណាបងអានឹងអត់មានវត្ថុតាងច្បាស់លាស់អត់មានស័ក្តិសិទ្ធិច្បាស់លាស់ផងចាត់ប្រកាន់ហើយបើថាបើមានសិទ្ធិបើឃុំខ្លួននឹងសុំអោយឃុំខ្លួនខាងក្រៅពួកខ្ញុំមានអ្នកធានាចេះអ្នកធានាចាសិតតបងប្អូនទាំងអស់ដែលមកនឹងសិតតមីងមាបងប្អូនទាំងអស់អោយចង់អោយតឡាការជួយរកអយុធធម៌អោយផង